ក្រសួងការបរទេសកម្ពុជាចេញមុខមកការពារដល់មុខមាត់របស់របបលោកហ៊ុនសែនដែលបានរៀបចំការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីថ្ងៃទី29ខែកក្កដាក្រសួងការបរទេសថាការបោះឆ្នោតនេះធ្វើឡើងក្នុងបរិយាកាសពោពេញដោយសន្តិភាពនិងរីករាយទាំងពេលឃោសនានិងនៅថ្ងៃបោះឆ្នោតហើយថាក្រសួងពិតជាមានមោទនភាពចំពោះការបោះឆ្នោតនេះដែលមានអត្រាអ្នកចេញទៅបោះឆ្នោតរហូតដល់ទៅជាង 82% ក្រសួងថារដ្ឋាភិបាលបរទេសទាំងឡាយដែលបដិសេធមិនបញ្ជូនអ្នកសង្កេតការមកកម្ពុជាក៏ប៉ុន្តែបែរជាប្រកាសតាំងពីពេលចាប់ផ្ដើមដល់ពេលបិទបញ្ចប់នៃការបោះឆ្នោតនេះថាការបោះឆ្នោតនេះមិនមានភាពសេរីនិងមិនយុត្តិធម៌ប្រតិកម្មរបស់ក្រសួងការបរទេសនេះធ្វើឡើងក្រោយពេលដែលសហគមន៍អន្តរជាតិជាច្រើនប្រកាសតាមរយៈការចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់បាត់ក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយកាលពីថ្ងៃទី29ខែកក្កដាក្រសួងការបរទេសបារាំងគូបញ្ជាក់ថាការបោះឆ្នោតនេះបានធ្វើឡើងក្នុងបរិយាកាសមួយដែលមិនអនុញ្ញាតឲ្យគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយឬសង្គមស៊ីវិលដំណើរការដោយគ្មានឧបសគ្គឬការរារាំងណាមួយនោះរដ្ឋាភិបាលបារាំងជំរុញឲ្យអាជ្ញាធរកម្ពុជាគោរពសិទ្ធិជាមូលដ្ឋានដែលនឹងធានាដល់ដំណើរការប្រជាធិបតេយ្យមួយដែលអាចជឿគួរឲ្យជឿទុកចិត្តបានបាត់ប្រទេសបារាំងក៏បានអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខានិងដកបម្រាមមកលើមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបដើម្បីឲ្យពួកគេមានសិទ្ធិធ្វើសកម្មភាពនយោបាយឡើងវិញបានដោយឡែកចក្រភពអង់គ្លេសកាលពីថ្ងៃទី31ខែកក្កដាម្សិលមិញក៏បានចេញសេចក្តីថ្លែងការណ៍ជំរុញឲ្យរបបលោកហ៊ុនសែនបង្កើតបរិយាកាសប្រជាធិបតេយ្យមួយដែលមានដំណើរការសមស្របឡើងវិញនិងបង្ហាញនូវការបដិញ្ញាចិត្តដល់ប្រជាពលរដ្ឋកម្ពុជាដែលលួបជាល់នៅរាល់ការរដ្ឋបិទផ្នែកនយោបាយនិងសេរីភាពប្រព័ន្ធផ្សព្វផ្សាយការប្រកាសជំហររបស់ប្រទេសបារាំងនិងចក្រភពអង់គ្លេសនេះជំវិញការបោះឆ្នោតនៅកម្ពុជានេះគឺមិនខុសគ្នាប្រមាណឡើយពីបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសបស្ចិមលោកដទៃទៀតរួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនិងនូវែលសេឡង់បាតុភិបរពដែលមានប្រទេសសមាជិក28ប្រទេសបានបញ្ជាក់ជំហរត្រង់ថាលទ្ធផលនៃការបោះឆ្នោតនេះមិនអាចជឿទុកចិត្តបានឡើយហើយក៏មិនអាចទទួលយកលទ្ធផលនៃការបោះឆ្នោតនេះបានដែរព្រោះថាការបោះឆ្នោតនេះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងមិនត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរនោះទេដោយឡែកសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់ទៀតតាមរយៈការពង្រីកបន្ថែមនៅបំរាមទឹកដីនិងការដាក់ទណ្ឌកម្មតាមគោលដៅផ្សេងៗទៀតបានលោកនាយកជាទីមេត្រីមេដឹកនាំចាំផ្ទះរបស់របបក្រុងភ្នំពេញគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសផ្តល់សេវាធ្វើដំណើរទៅតាមខ្សែរថភ្លើងពីភ្នំពេញទៅបន្ទាយមានជ័យនិងតាមជើងទឹកពីខណ្ឌឫស្សីកែវទៅទីក្រុងតាខ្មៅជូនដល់ពលរដ្ឋនៅប្រទេសកម្ពុជាដោយឥតគិតថ្លៃលោកថានេះជាការអបអរសាទរចំពោះឆ្នាំនៃជោគជ័យនៃសេដ្ឋកិច្ចសង្គមនិងនយោបាយនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងពិធីសម្ពោធចំណតទូកដឹកជញ្ជូនអ្នកដំណើរនៅក្នុងខណ្ឌឫស្សីកែវនៅថ្ងៃទី1ខែសីហានេះថាឆ្នាំ2018នេះគឺជាឆ្នាំជោគជ័យដ៏ធំមួយក្នុងការកសាងលទ្ធិប្រជាធិបតេយ្យនិងសេដ្ឋកិច្ចនៅកម្ពុជាដូច្នេះលោកសម្រេចផ្តល់ឲ្យប្រជាពលរដ្ឋនៅការធ្វើដំណើរតាមផ្លូវទឹកនិងតាមផ្លូវរថភ្លើងតាមខ្សែពីភ្នំពេញទៅបន្ទាយមានជ័យនេះដោយមិនគិតថ្លៃរហូតដល់ដំណាច់ឆ្នាំ2018ខាងមុខនេះដោយឆ្នាំនេះគឺជាឆ្នាំដែលយើងបានទទួលជោគជ័យធំទៅលើបញ្ហាការកសាងសេដ្ឋកិច្ចក៏ដូចជាការកសាងនៅអ្វីៗផ្សេងទៀតគ្រប់ទាំងការកសាងលទ្ធិប្រជាធិបតេយ្យនិងដំណើរការសន្តិភាពក្នុងប្រទេសយើងដូច្នេះព្រឹកនេះខ្ញុំសម្រេចថាសម្រាប់ការប្រើប្រាស់នៅការជិះកណូតពីទីនេះទៅកាន់តាខ្មៅដែលក្រុមថានឹងយកចាប់ដើមយកថ្ងៃនេះប្រាក់នៅថ្ងៃនេះទៅម្ដងឥឡូវនេះគឺសូមពយារហូតទៅដល់ដាច់ឆ្នាំ2018បាទពាក់ព័ន្ធនឹងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់សេវាដឹកជញ្ជូនដល់ឥតគិតថ្លៃនេះអ្នកវិភាគវ័យក្មេងយល់ថានេះគឺជាការរងាប់ចិត្តដល់ម្ចាស់ឆ្នោតនិងបង្វែរការចាប់អារម្មណ៍អំពីការបោះឆ្នោតដែលសហគមន៍ជាតិនិងអន្តរជាតិកំពុងប្រកាសមិនទទួលស្គាល់នោះទៅវិញទេបាទប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ឃើញថាប្រជាពលរដ្ឋខ្មែរមិនមែនត្រូវការត្រឹមតែសេវាដឹកជញ្ជូនឥតគិតថ្លៃប៉ុណ្ណោះទេក៏ប៉ុន្តែពួកគាត់ត្រូវការគុណភាពនៃសេវាសាធារណៈជាច្រើនទៀត
บัดกลายปีนี้ระบบลูกคนแสนเติร์ดแต่ดอกสายปัญหาได้กับปงจาวเมียนหลังคือการสตาร์ลทิพย์เชียร์ตะไบหลังวิ่งบนตัวปีระบบนี้บ้านรุมเลี้ยนึงบ้านบ่มพลานจาวกาปีเป๊กหลงตานี้บัดลูกชื่อเจ้าท่าปูรอดขมายจิจรันกับปงแต่สไลค์เคลียร์ในกาพลับดูตามใบปีเชียร์ตะไบปัดประกอบมวยโดยเช่นการรุมงบอารมณ์ระบบปูกวัดได้มาโชว์ใบแบบนี้มันอาจตื่นรู้จังตีหายระบบกรงพลุ่มปิ้งก็คิดมันพอดปีตัวนักการระบบสะคุมอันตรายจิตได้ประสันบาร์มันบานชลายตอบชีววิจมีนามุ้ยจมพัวอนุสาระบอกกรมปฏิปิจิตรปฏิไตอย่างนู่บัดยังคุณสมบัติไพโตได้สามีนปัญหาปัจจัยเกตบัดแปะป้อนนังปอร์มีนดัตเตียดจมวิญกาบอชนาวนี้ได้ขมิ้นในกัมพูชีได้การบอชนาทดอจมรงจมราให้ขมิ้นกูประกวดเปิดประกอบนู่บานบัดเป็นจับแต่หายกับเปิดแมนก็เป็นตายการฝึกตกบ่มมันนิ่งตะลือสกรรมจุนหนึ่งกรมเนี่ยความโตขณะปะปะช่างในใจเหมือนตัวจับในลอยเตะบาดจมวิญกาบนโตการฝึกตกบ่มมันนิ่งหมดเลยกรมเนี่ยความโตขณะปะปะช่างแปะปอนหนึ่งการปลายปลาชันเตะตือเหมือนตือบอชนาทนี่เหมือนตรีจวนกบัวกระทรวงมหาดไทยอมปิวนิ้วเอาบัญชุบบรรลุเสาเข่งรัฐมนตรีกระทรวงมหาดไทยเนื่องจากอนุประธานคณะปปชชนกัมพูชีสนาสมอวิปชีปุรัตอนุญาตครุบลุ่มดับธนะหนึ่งครุบคณะปานโยบายจังอ๋อกลุ่มทวีการเจ้าประกันหรือลีปัวคณิตวิญญาณมกโรเวียงเนี่ยบานเจนจะบอชนาทหนึ่งเนี่ยเหมือนบานเจนจะบอชนาทบรรลุเสาเข่งสเซซาในเลือดตมปัวเฟซบุ๊กบรรลุในไงตีมวยใครใส่ฮานิโดยไทม์เตียงบานปอลวัดท่าเราจัดตุกทาจุกใจในกาบอชนาวนี้คือจิตจุกใจระบบจิตขมายเตียงมูลบัดดมนาฬิกาปะปะช้างทากาอมปิวเนียระบบลูกซอกเฮงหนึ่งมันจะตัวบานกาอนุวัตปีอัญญาโทษหนักกล้ามหนุ่มตีบัดดมนาฬิกาปะปะช้างคือกาปะสกุลจิตลูกอูจันรถทากาความลูกความเต้าจมพัวสามปิวเนียนี้ก็เป็นท้ายลูกมันเซอร์เมียนจมเนื้อทามันเตยระบบลูกคนแสนเพื่อตามหนุ่มตีลูกอูจันรถทากาอมปิวเนียเลือกนี้ก็ตำนองจิตดูจิตเลือกมนมนได้คือขมิ้นประสิทธิภาพหรือก็มิ้นประสิทธิภาพได้แต่เจี๊ยประสิทธิภาพแต่ทุกบ่มพอดบัดจำนายเนี่ยวิพีไว้ขมิ้นทาบ่ลูกซอกเข่งมิ้นบ่มนองจองกับออยขมายใบบะประกอบแมนุลูกกลัวตายอมเปียวเนียวออยเมดังนอมขณะปะกันอำนาจสลับของวอร์บอสหักคุ้มอันตรชิดพองบัดสมาชิกกรมเนี่ยวิพีไว้ขมิ้นลูกบงได้สนาออยเมดังนอมขมายยกจะตกดะเตลือสามเปียวนิ้วสิกได้แรงกาเนื่องเอาวัดระบบสะคุมอันตรชีตได้กลมปงแต่จองเอาระบบนี้สดาลทิพย์เชียร์ทับไตเนื่องสิทธิมนุษย์ลางวิ่งบรรลุบงได้หากามเปียวนิ้วระบบลูกซอกเข่งท่าคือดำใบไตจำนินในโยบายไตปนอทีมไตรยืมมันเตือนนาชงายปีปอร์เมียนจมวิงกาบอชนาวในเตบาประตูใบจิกาบอชนาวบานกันลองพอดเตอร์ไฮเมนกาทัวตุกบุกมันเองภายในนโยบายในกัมพูชีในไต้บันตอริเรียดาระหดดอสถาบันโกบาลได้กู้ไต้เชียสถาบันอภิเชกรดบัดอาทิการโกบาลกรงบัดมองจับดาวมทรุดปีนัดมาเรียมได้เตลือมันไตรในขนมอังกพิบบักลุ่นดำใบโรคมุกมันไตรนะได้มันบานตึกบอชนาวบัดวิธีการนี้คือทุพลังขนมเปได้มนตรีขนมอังกพิมพ์นโกบาลแคดนี่โชว์ดำรองจู้กรุบตรงเชียดกาปิดไงตีสามสับมุ้ยไข่กะกระดามสมัยนี้บัดมนตรีโปลิสกรงบัดดำบงได้มันเฮียนมันเจนชมูมันเนี่ยเอาไอซีสไรดังท่ามนตรีโปลิสอย่างอ๋อตรบานนายนอมเอาไอบังฮานจงออลไดทามีนจบตึกนำขมายหรือก็อดบัดตามกาบังกวบบัญชีนี้คือเอาไอบังฮานมาเรียมได้นี่คือได้ซาตายเนื้อมนเปลบอชนาทสถาบันท่าดัดคัดเตยแต่เจนแต่บอชนาทก็ปัจจัยอธิการโกบาลกรงบาดมงลูกปังเฮียงปะได้ใส่เรื่องนิทาโดยได้ลูกอาหางทามนตรีปลิศตึกบอชนาทคือโดยสมัครจันทร์เตขมิ้นขมิ้นกาบังคัดบังคอมนามุ้ยหนุ่มลอยจำนายไอการเลือกมาริมไดนุลูกทามนตรีปลิศเลือกบังฮันได้ครูนไอ้ดำใบบัญชีทาปุกวัดคือเชี่ยมนตรีล้อได้เจ็บปราศทิตึกบอชนาทใต้ปนอบัดกากรมรีมกรมหายกาบังพัดบังพยกาบังคัดบังคอมเอามนุษย์จันทร์แต่บอชนาทบานจราอ้นแต่ตามมาไว้ได้อัจฉริบานนี่คือตระบาลองค์การคลอมเมอร์สติมนูออนตราชิตเนื่ององค์การสังคมสิวัลอาซีคลอมเมอร์กาบอชนาทเราเคยทาการมิ้นล้างอย่างปิ้งบนตกบัตรกากรมเรียมกรมหายเนื่องการติงสลักชนาทตามระยะกาใจลุยกาสัญญาปอลประมันเพื่อเลยคัดสนามหรือก็บัญชบปีการเงียหรือก็กัดประคายไอจีดามนู่บัตรขมีนตึกมาจบจงออลไดเต้คือสดสังตาเชียวไว้ดับบานการมิ้นล้างอย่างปิ้งตุ่มหกสมโตอย่างปิ้งตุ่มหงในขนมดำนากาบอชนาทนี้
បាទលោកនាងជាទីមេត្រីបាទលោកនាងកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទព័ត៌មានដាច់ដោយឡែកមួយទៀតអគ្គនាយកដ្ឋានពន្ធដារកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2018បានដាក់ពាក្យប្តឹងទៅអង្គភាពប្រឆាំងអំពើពុករលួយចោទប្រកាន់លោកធុនសារាយនិងភរិយាថាបានគេចវេះមិនបង់ពន្ធជូនរដ្ឋលើថ្លៃឈ្នួលផ្ទះរបស់ខ្លួន2ឆ្នាំជាប់ៗគ្នាគឺតាំងពីឆ្នាំ2015និងឆ្នាំ2016តើការចាប់ប្រកាន់នេះពិតដែរឬក៏យ៉ាងណានោះបាទហើយនឹងថាតើលោកធុនសារាយមានប្រតិកម្មយ៉ាងណាខ្ញុំនឹងសម្ភាសន៍ផ្ទាល់ជាមួយលោកធុនសារាយតាមខ្សែទូរស័ព្ទដូចតទៅបាទជម្រាបសួរលោកធុនសារាយពីចម្ងាយបាទបាទជម្រាបសួរលោកបាទលោកធុនសារាយបាទយើងបានដឹងហើយអំពីព័ត៌មាននៃការប្តឹងផ្ដាល់នេះតើលោកគិតថាព័ត៌មាននេះពិតដែរឬទេហើយមានការជាប់ពាក់ព័ន្ធនឹងការជំពាក់ពន្ធរដ្ឋនេះដែរឬទេពីខាងលោកហើយនិងភរិយារបស់លោកបាទចំពោះរឿងនេះខ្ញុំបានខ្ញុំនៅក្រៅប្រទេសខ្ញុំបានដឹងច្បាស់ទេប៉ុន្តែខ្ញុំបានសាកសួរទៅបុគ្គលិករបស់ខ្ញុំនៅអាថុកភ្នំពេញបាទពលរដ្ឋខ្ញុំក៏គាត់នៅកាណាដានេះដែរហើយបុគ្គលិកខ្ញុំបាននិយាយការមកថានេះជាលិខិតដែលបញ្ជាក់របស់អង្គភាពប្រចាំពុកពុកអលួយដែលមានបុគ្គលដែលជាអ្នកប្តឹងមិនមែនអគ្គនាយកប៉ុន្តែអ្នកប្តឹងទេហើយគេក៏បានឆ្លើយទៅបុគ្គលនោះតាមដោយបានចាក់ដាក់ចោះចូលក្នុងសហគមន៍របស់អង្គភាពប្រចាំពុកអលួយនេះតាមការរាយការណ៍របស់បុគ្គលិកខ្ញុំពីភ្នំពេញមកហើយនៅក្នុងខ្លឹមសារនោះហាក់ដូចជាមិនបានបានបញ្ជាក់ច្បាស់ដែរថាអង្គភាពប្រចាំពុកទេនៅពេលដែលទទួលពាក្យបណ្ដឹងរបស់បុគ្គលនោះហើយគាត់បានទៅបាទទៅស្គាល់នៅក្រសួងគេហៅថាអគ្គនាយកពន្ធដារហើយអគ្គនាយកពន្ធដារបានឆ្លើយមកអង្គភាពប្រចាំពុកអលួយវិញថាគ្រួសារខ្ញុំនៅបានបំពេញកាតព្វកិច្ចបង់ពន្ធហើយនៅឆ្នាំ2016ប៉ុន្តែ2015ដោយសារអគ្គនាយកពន្ធដារមិនមានគេហៅថាប្រព័ន្ធ single invoice នោះ single invoice នោះខ្ញុំក៏មិនយល់ច្បាស់ដែរទេគាត់ក៏ដាក់នៅក្នុងលិខិតហ្នឹងបាទហើយថាដោយសារគ្មានប្រព័ន្ធ single invoice ហ្នឹងក៏អាចបានដឹងពី2015នេះទេប៉ុន្តែខ្ញុំបានសាកសួរទៅភរិយាខ្ញុំព្រោះគាត់ជាអ្នកទទួលបន្ទុកលើកតិចថាអស់ហ្នឹងខ្ញុំអត់ដែរបានពាក់ព័ន្ធនៅក្នុងរឿងនេះគាត់បានបញ្ជាក់ថាគាត់បានបងពុនជាហោហែមកហើយអត់មានដែរពេកពេកពុតបាទហើយរឿងនេះក៏មិនមែនជារឿងរបស់អាចគេហៅថាអង្គភាពប្រចាំពុកលួយដែរវាជារឿងរបស់ពុនដាជាមួយនឹងសមាគមទេពីព្រោះឆ្នាំច្បាប់ពុនដាសមាគមជាអ្នកកាត់ពុនទាំងអស់ជូនទៅនាយកដ្ឋានពុនដាបាទក្នុងការជួបបាទអរគុណលោកធុនសរៃបាទខ្ញុំសូមទោសសំកាត់ប្រសាលោកបន្តិចត្រង់ចំណុចនេះមិនបាញ់មិញលោកបានមានប្រសាថាមិនមែនអគ្គនាយកដ្ឋានឬក៏អគ្គនាយកពន្ធដារជាអ្នកប្តឹងផ្ទាល់ទៅស្ថាប័នប្រចាំនៅអំពើពុកលួយទេប៉ុន្តែគឺមានបុគ្គលម្នាក់លោកចង់សម្ដៅទៅលើបុគ្គលនោះលោកអាចបញ្ចេញឈ្មោះបានទេថាតើជានរណាបាទខ្ញុំមិនដឹងដែរទេប៉ុន្តែប្រហែលជាអាចជាបុគ្គលិកមួយដែលសមាគមយើងបានបដិញគាត់ចេញយូរឆ្នាំហើយគាត់មិនសប្បាយចិត្តហើយគាត់ប្តឹងអីចឹងណាអានេះតាមកិច្ចការរាយការណ៍ពីបុគ្គលិកខ្ញុំនៅភ្នំពេញដែលគេកំពុងធ្វើការរាល់ថ្ងៃហ្នឹងគេបានរៀបការមកអញ្ចឹងហើយទៅអញ្ចឹងខ្ញុំមិនយល់ដែរសម្រាប់អ្នកសារព័ត៌មានយកអត្ថបទដែលមានផ្សាយនៅក្នុង website របស់អង្គភាពប្រចាំពុករលួយទៅផ្សព្វផ្សាយដោយខុសពីការដែលមានខ្លឹមសារហ្នឹងខ្ញុំក៏មិនយល់ដែរពីដំបូងខ្ញុំបានសួរទៅបុគ្គលិកខ្ញុំវិញហើយគេក៏បានបកស្រាយមកខ្ញុំអញ្ចឹងវិញអានេះតាមខ្ញុំមើលហើយដល់ខ្ញុំពិនិត្យមើលឡើងវិញដាក់ម្ដងទៀតខ្ញុំក៏ឃើញថាអញ្ចឹងមែនថាជាអញ្ចឹងមែនពោះក្នុងវិស័យនោះដូចជាមិនមានក្បាលអង្គតេតអីហើយគ្មានអ្នកដែលនិយាយទទួលខុសត្រូវហើយធម្មតាអង្គភាពចាំទទួលគេមិនអាចចេញអត្តសញ្ញាណនៃអ្នកប្តឹងបានទេប៉ុន្តែថាតាមន័យរបស់ខ្ញុំយល់គឺតាមពួកយើងខ្ញុំយល់គេយល់ចឹងបាទប៉ុន្តែយើងបង្ហាញប៉ុន្តែខាងយុតិធម៌ពន្ធដារជាអ្នកឆ្លើយទៅអង្គភាពចាំពុកលួយអំពីសំណួរទាំងឡាយដែលអង្គភាពចាំពុកលួយបានស្នើទៅទូរទស្សន៍ជាពិសេសចាក់ចូលនៅ2015 2016ហើយអង្គភាពពន្ធដារនោះក៏បានឆ្លើយទៅវិញថា2016អត់កម្មសិទ្ធិកម្ចាស់ផ្ទះគឺបានបំពេញកាតព្វកិច្ចគំទៅហើយគាត់នៅ2015គឺអត់មានប្រព័ន្ធហ្នឹងក៏គេអត់បានដឹងហ្នឹងគាត់ប៉ុណ្ណឹងទេណាហើយតែនៅក្នុងសំសានៃអត្តវត្តហ្នឹងតែប៉ុណ្ណឹងទេប៉ុន្តែអ្នកសាស្ត្រពលរដ្ឋគឺគាត់យល់មិនច្បាស់ដែរ
ហើយគឺគាត់មិនដឹងរឿងដែរក៏ចេះតែនិយាយទៅបាទបាទគាត់ទូឃើញទៅអរគុណលោកធុនសរាយបាទអញ្ចឹងមានន័យថាចំពោះការបងពុនជួនរដ្ឋពាក់ព័ន្ធនឹងការជួលផ្ទះឬក៏ជួលការិយាល័យនេះលោកបានបញ្ជាក់ច្បាស់ហើយថាមិនមានការជាប់ជំពាក់ការមិនបងពុនណាមួយឡើយនៅទាំងនៅឆ្នាំ2015និងឆ្នាំ2016មិនអញ្ចឹងទេបាទអានេះតាមភារកិច្ចខ្ញុំបានជំរាបខ្ញុំមកចាប់ព្រោះខ្ញុំអត់ដែលខិតខាទេរឿងហ្នឹងគឺថាជាកិច្ចការដែលភារកិច្ចខ្ញុំគាត់នេះហើយជាមួយនឹងសមាគមគឺថាខ្ញុំក៏ខ្ញុំមិនបានខិតខាពីរឿងគ្រប់អត់អស់ហ្នឹងដែរគឺថាជាកិច្ចការរបស់នៃបុគ្គលិកខ្ញុំដែលជាអ្នកទទួលខុសត្រូវណាគេបានធ្វើកិច្ចការអស់ហ្នឹងហើយបើមានកិច្ចការអីគឺថាយើងអាចក៏ជួងនាយកដ្ឋានពន្ធដារទៀតដែលអ្នកត្រូវការមកគេហៅថាវិនិយោគជាមួយជាងតែជាអ្នកដែលទទួលបំពេញចតបច្ចេកហ្នឹងណាបាទដូចនេះគេអាចមិនមានជារឿងមានការបកស្រាយច្បាស់ហ្នឹងបាទនៅទេបាទលោកធុនសរាយបាទបាទបាទលឿនបាទបាទសូមចេញបាទបាទដូចនេះនេះជារឿងដែលអាចរឿងពន្ធដារជាមួយនឹងយើងឲ្យយើងអត់ដែរបានទទួលលិខិតអីអញ្ជើញទៅប្រភេទជាជាជែកវិភាគថាពីករណីអស់នឹងផងមកចាប់ទៅឈិញព័ត៌មានបណ្ដឹងផ្ដាល់អីចឹងខលមិនមែនទេតាមជំនុលគឺរឿងតែបុគ្គលទេដែលជាអ្នកដែលមិនសុបាយចិត្តនឹងការដែលប្រហែលជាទីបដៃបុគ្គលិកគណៈគ្រប់គ្រងរបស់អាភិបាលនៅភ្នំពេញគេសម្រាប់ចិត្តដល់ខ្លួនគេចំពោះរឿងដែលបុគ្គលិកគ្មានវិន័យគ្មានបញ្ញាมันគោរពការដូចថាការគ្រប់គ្រងអីចឹងហើយគាត់មិនសប្បាយចិត្តទៅគាត់មករករឿងដល់ខ្ញុំឯនេះតែខ្ញុំអត់ដឹងអីនៅបាទបាទលោកចន្ទរាយបាទត្រង់ចំណុចនេះតើលោកគិតថាអាចមានជាប់ពាក់ព័ន្ធនឹងបញ្ហានយោបាយនៅពីក្រោយនឹងទេអឺនយោបាយប្រសិនបើគេអាចឆ្លៀតគេចិត្តតែឆ្លៀតទៅប៉ុន្តែខ្ញុំគិតថារឿងនេះជារឿងមួយអយុត្តិធម៌ដែរបើមិនគាត់ធ្វើអាហ្នឹងទៀតគឺថាអត់ទៅបង្ហាញភាពអត់អំពើអយុត្តិធម៌មកលើខ្ញុំហ่ะពីព្រោះបើសិនជារឿងតែពុនដាវាជារឿងដែលយើងទៅជាមួយនាយកដ្ឋានពុនដាឥឡូវយើងត្រូវផាកវិន័យប្រមាណមិនបន់បង់ពុនខ្ញុំក៏ដែរថាបានតាក់ទងអីជួននាំអីជាមួយនឹងនាយកដ្ឋានពុនដាមិនដែរក៏ហៅភារកិច្ចខ្ញុំទៅជួននាំពីរឿងនឹងអីពិតអត់មានសោះហើយការបង់ពុននឹងគឺថាបើសិនជាយើងមិនបានបង់2015មិនក៏យើងគាត់ទទួល2016របស់យើងហើយរហូតមកដល់2018យ៉ាងស្រួលបាទអានេះយើងត្រូវសួរចិត្តទៅវិញបាទដើម្បីគំនិតមកបច្ចាស់ផងថាឥឡូវរឿងអីបានមិនបង់2015 2014ឯងបាទយើងបង់រហូតហើយមកបាទតែមិនមានបង់កន្លែងយើងអាចនិយាយគ្នាបានទេមិនមិនក៏ហៅសម័យខ្លួនគេទៅសួរនាំទៅហើយបើគេបកកាយថាមិនបង់ឲ្យមិនផាកវិន័យអីអានេះសុំឲ្យមានការដែលតែចែកគ្នាទៀតទៅហើយចូលតែចាប់បាត់ខ្ញុំមិនជឿថារឿងនេះជាព័ត៌មានពិតទេរឿងនេះអគ្គនាយកថាគុនថាបណ្ដឹងទឹកទៅទីទេដែលអត់មានចែកជាមួយនឹងសម័យខ្លួនដែលជាម្ចាស់ផ្ទះនឹងថាតើរឿងអីបានមិនបានផងមិនបានផងទីណាខែណារឿងអីមូលហេតុអីអត់មានដែរហើយគេទៅសួរសោះចាំតែបណ្ដឹងគេចកេងចងាងអញ្ចឹងខ្ញុំមិនជឿដែរគេធ្វើការមានវគ្គមានស្នើរបស់គេដែរបាទបាទសូមអរគុណលោកធុនសរាយជាខ្លាំងចំពោះការផ្ដល់ការគូបញ្ជាក់និងការឆ្លើយតបលើបញ្ហានេះបាទសូមជម្រាបលាលោកធុនសរាយតែប៉ុណ្្នេះបាទអរគុណបាទសូមអរគុណលោកបាទដែលបានបញ្ជាក់ជាមួយខ្ញុំបាទសូមអរគុណបាទបាទលោកនាងជាទីមេត្រីបាទព័ត៌មានដាច់ដោយឡែកមួយទៀតបាទទឹកទន្លេមេគង្គនៅលើខេត្តភាគឦសាននៅតែបន្តហក់ឡើងដល់កម្ពស់លើសកម្រិតប្រកាសអាសន្នបាទស្ថានភាពទឹកចំនួននេះគឺបង្កឲ្យជន់លិចនៅតំបន់ទំនាបមួយចំនួននៅក្នុងក្រុងស្ទឹងត្រែងស្រុកសេសាននិងស្រុកសៀមប៉ាងអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមលោកច័ន្ទយុធាប្រាប់អាស៊ីសេរីកាលពីថ្ងៃនៅថ្ងៃទី1ខែសីហានេះថាស្ថានភាពទឹកចំនួនទន្លេមេគង្គស្ថិតនៅក្នុងខេត្តស្ទឹងត្រែងនេះគឺនៅថេរចាប់ពីម៉ោង7ព្រឹកដល់ម៉ោង1រសៀលនៅថ្ងៃទី1ខែសីហាដោយស្ថិតនៅក្នុងកម្រិតទឹកកម្ពស់ 10.93 ម៉ែត្រស្របពេលដែលកម្រិតប្រកាសអាសន្នគឺត្រឹម 10.70 ម៉ែត្របាទរីឯស្ថានភាពទឹកទន្លេមេគង្គក្នុងខេត្តក្រចេះក៏បន្តកើនឡើងសន្សឹមសន្សឹមបាទលោកបញ្ជាក់ថានៅល្ងាចថ្ងៃទី1ខែសីហាស្ថានភាពទឹកទន្លេមេគង្គនៅក្នុងខេត្តស្ទឹងត្រែងនឹងចាប់ផ្ដើមស្រកចុះឡើងវិញបាទរដ្ឋបាលខេត្តស្ទឹងត្រែងនៅថ្ងៃទី1ខែសីហាបានជូនដំណឹងឲ្យប្រជាពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងត្រូវប្រុងប្រយ័ត្ននៅគ្រាដែលទឹកទន្លេមេគង្គកើនឡើងហួសកម្រិតកម្ពស់ប្រកាសឲ្យប្រុងប្រយ័ត្ន
បាត់ក្រសួងធនធានទឹកបានអនុញ្ញាតឲ្យដំឡើងម៉ាស៊ីនបូមទឹកខ្នាតធំមធ្យមចំនួន3គ្រឿងដើម្បីរំដោះទឹកចេញពីក្រុងស្ទឹងត្រែងខណៈដែលលំនៅឋានរបស់ពលរដ្ឋជាច្រើនគ្រួសារនៅតំបន់ទំនាបក្នុងក្រុងស្ទឹងត្រែងកំពុងតែរងការលិចលង់និងបុកផ្សំជាមួយនឹងទឹកភ្លៀងទៀតផងបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតមន្ត្រីយោធាខេត្តស្ទឹងត្រែងម្នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ពេលសកកម្មជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយទឹកជំនន់ជិតព្រំដែនឡាវនៅក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកាលពីចុងខែកក្កដាកន្លងទៅនេះក៏ប៉ុន្តែអាជ្ញាធរព្យាយាមបិទបាំងព័ត៌មាននេះបាត់ពលរដ្ឋម្នាក់រស់នៅឃុំសេកុងស្រុកសៀមប៉ាងថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី1សីហាថាមន្ត្រីយោធាម្នាក់នោះឈ្មោះលឹមសារីបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅពេលយប់នៅគ្រាដែលលោកជិះម៉ូតូដឹកថ្នាំពេទ្យដើម្បីទៅចែកជូនពលរដ្ឋរងគ្រោះដោយទឹកជំនន់ជាង 1,000 គ្រួសារនៅស្រុកសៀមប៉ាងលោកមានមន្ទិលថាបាតុភិបនេះអាជ្ញាធរពាក់ព័ន្ធព្យាយាមបំបិតឬក៏បិទបាំងព័ត៌មាននិងធ្វើកំណត់ហេតុសម្ងាត់នាំឲ្យពលរដ្ឋមានមន្ទិលសង្ស័យបាទលោកបញ្ជាក់ថាមន្ត្រីយោធារូបនោះបានទទួលបញ្ជាពីមេបញ្ជាការវរៈសេនាតូចលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1លោកច័ន្ទបូរ៉ាឲ្យយកឱសថទៅចែកជូនប្រជាពលរដ្ឋដែលកំពុងជម្លៀសខ្លួនមកកាន់ទីទួលមានសុវត្ថិភាពនៅគ្រាដែលមានគ្រោះមហន្តរាយបាក់ទំនប់វារីអគ្គិសនីសេពៀនសណាំណយក្នុងខេត្តអត្តពើនៃប្រទេសឡាវកាលពីសប្តាហ៍មុនបង្កឲ្យមានទឹកជំនន់ក្នុងស្រុកសៀមប៉ាងបាទអាស៊ីសេរីមិនអាចរកប្រភពតាក់ទងមេបញ្ជាការវរៈសេនាតូចលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1លោកច័ន្ទបូរ៉ាដើម្បីសុំការអធិប្បាយជុំវិញរឿងនេះបាននៅឡើយទេចំណែកឯមេបញ្ជាការប្រតិបត្តិការសឹករងខេត្តស្ទឹងត្រែងលោកស្វាយញនមិនទទួលទូរស័ព្ទនៅថ្ងៃទី1ខែសីហានេះជនរងគ្រោះជាមន្ត្រីយោធានោះបាទមានឋានៈជាពលបាលត្រីឈ្មោះលឹមសារីមានតួនាទីជាជំនួយការពេទ្យនៃវរៈសេនាតូចអន្តរាគមលេខ283ចំណោះឲ្យយុទ្ធភូមិភាគទី1និងមានស្រុកកំណើតនៅឃុំរអាងស្រុកសង្គមថ្មីខេត្តព្រះវិហារបាទព័ត៌មានដាច់ដោយឡែកមួយទៀតទន្លេមេគង្គគត់ផ្គង់នៅធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួលដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍បាទពីមុនមកយើងរង់ចាំវិញរត់ដល់ហើយហ្នឹងហើយ60គីឡូក៏បានដែរទន្លេមេគង្គមានប្រភពចាញ់មកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានប្រមាណថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្វើអត់មានដីធ្វើចំការគេទេវិស័យនៅទូកលោកក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិដំឡៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេបាទលោកនាងជាទីមេត្រីអំបញ្ញមិញនេះគឺជាសេចក្តីរាយការណ៍ខ្លីរបស់អ្នកស្រីស្ងួនអមរាជុំវិញបញ្ហាដែលក្រុមអ្នកបរិស្ថានព្រមានថាការសាងសង់ទំនប់វារីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ប្រទេសចិនដោយពុំមានការសិក្សាវិដំឡៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវកំពុងតែបណ្តាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីនិងជីវៈចម្រុះនៅអាងទន្លេមេគង្គបាទលោកអ្នកនាងជាទីមេត្រីការផ្សាយលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី